រទេះភ្លើងបោលឿនដូចព្យុះកាត់ព្រៃខ្លងនិងព្រៃរត់ឆ្លងអូរហើយជ្រៃពុះជើងភ្នំដោយបញ្ចេញសន្ធឹកខ្ទាស់រំពងធ្វើឲ្យរញ្ជួយផែនពោះស្ទីបន្តិចក្រោយមកយានោះក៏បើកផុតជួរភ្នំនិងព្រៃស្ងាត់អស់ហើយបើសិនជាគេអាចមើលតាមមកវិញនៃទូណាមួយទៅគេនឹងឃើញវាស្រែដល់ភ្លឺខ្មៅប្រផេះ ខ្វែងកាត់ជាក្រឡាចាក់ថោប្រកបដោយកិរិយាចេះរត់ថយក្រោយវិញវាលស្រែវាលស្រែពីពេញតតជាប់គ្នាដល់ជើងព្រៃដែលគេមើលទៅឃើញខៀវសន្លឹមនៅក្នុងស្រែសុទ្ធតែមានទឹកសស្ញាចពេញព្រៀបដែលខ្យល់រំភើយបោកបក់បណ្ដាលឲ្យកើតជារលកពព្រំមកយោលដើមស្រូវខ្ចីពណ៌បៃតងស្រស់ នៅក្នុងជំពូកគុំស្រូវនោះមានផ្កាត្រកួនពណ៌ស្វាយផ្កាក្រជិបពណ៌ក្រហមឆ្អៅផ្កាអញ្ចាញពណ៌លឿងដូចមាសឆ្អិនលាយឡំគ្នាត្រង់នេះបន្តិចត្រង់នោះបន្តិចបុផាទាំងនោះហាក់ដូចជាឧបដឹកឡើងសម្រាប់ជីគ្រឿងលម្អនៃសម្បត្តិព្រំពណ៌បៃតងដែលលាតសន្ធឹងក្រោមមេឃស្រកានាគនិងក្រោមរស្មីថ្លាត្រចះនៃព្រះសូរិយានៅក្នុងទឹកថ្លាខ្ចរកុកចុះរកស៊ីសរព្រាតទាំងវងទាំងវងនិងមានក្រសា ឬចង្គៀលខ្យងដើរដោយគូគូវាឆ្ងាយពីទីនោះបន្តិចទៅវងប្រវឹកហែលប្រដេញគ្នាតាមគុំវល់វិរិជិតឯពួកអ្នកស្ទូនដែលស្លៀកពាក់ខ្មៅហើយប្រឡាក់ពួកស្រមោបាននាំគ្នាងើបមើលខ្សែរទេះភ្លើងធ្វើភ្នែកស្លឹងពួកសិស្សវិទ្យាល័យដែលត្រូវបានឈប់សម្រាកពីខែ បានស្រុះស្រួលគ្នាធ្វើដំណើរត្រឡប់ចូលទៅក្រុងបាត់ដំបងវិញដោយឥតថឹកខ្លះភ្លុំកែនខ្លះទៀះដៃខ្លះទន្ទ្រាំក្តារបន្តហើយខ្លះច្រៀងទំនុកបារាំងដែលគេធ្លាប់លឺអ្នកលេងកុនឈ្មោះទីណូរុស៊ីច្រៀងក្មេងមួយអ្នកឈ្មោះបូណាចេះប្រសពយ៉ាងចម្លែកខាងធ្វើត្រាប់សម្ដីនិងកិរិយានៃគ្រូអាចារ្យ ដែលជាហេតុបណ្ដាលឲ្យសំណោយផ្ទុះឡើងឮទ្រហឹងអឹងអាប់យុវជនខ្លះទៀតដែលមានរឹកពាជាអ្នកសុភាពរំទុំឈរនៅមាត់បង្អួចមើលសត្វហើរមនុស្សធ្វើការនិងទេសភាពនានាហើយមានទឹកមុខរេខ្លាហាក់ដូចជាបានជួបនឹងមិត្តភក្តិវ៉ាកងធំអ្នកអានទាំងឡាយគង់ជ្រាបស្រាប់ហើយនៅកម្លាំងនៃសេចក្តីសប្បាយដែលពង្រីកទ្រូងនៃយុវជនសាលារៀន នៅពេលដែលចំពោះលើឈប់ពីខែវ៉ាកងធំឈប់ពីខែពាក្យចម្លែកអស្ចារ្យដែលបាក់ទ្វារជើងមេឃធំទូលាយទៅខាងមុខបានបាក់សាដែលគេបង្ខាំងនៅក្នុងទ្រុងហើយបើគេបើកទ្វារឡើងទៅមានសេចក្តីត្រេកអរយ៉ាងណាមិញក្មេងសិស្សទាំងឡាយក៏សប្បាយយ៉ាងនោះដែរខ្លួនគេដូចជាស្រាចង់រសាត់អណ្ដែតទៅតាមអាកាស កិរិយាគេដូចជាមនុស្សស្រវឹងគឺស្រវឹងនិងសេរីភាពពីខែគេមិនដែលឃើញសប្បាយអ្វីបានយូរដល់ម្ល៉េះទេគេរួចពីចំណងការរៀនសូត្រដែលត្រូវបំពេញរាល់ថ្ងៃជាអចិន្ត្រៃយ៍លីហើយសិភើធំធំដ៏មានវិជ្ជាពិបាកឡើងងងឹតមុខលីហើយសំឡេងគ្រូអាចារ្យដែលបង្ខិតបង្ខំស្ដីមិនទោះលីហើយក្រែដំណេកដែលមានសង្កាយពីពេញ លីហើយកន្លែងទទួលភោជនាហារដែលធំក្លិនឆ្អាបឆ្អាបជាប់នឹងច្រមុះលីហើយពុកម៉ាក់ដែលធ្លាប់ស្រឡាញ់គ្នាដែលខំប្រកួតប្រណាំងគ្នាលីហើយលីហើយគេនឹងទៅជួបឪពុកម្ដាយបងប្អូនញាតិសន្តានគេនឹងបានដេកអស់ពេលតាមចំណងបរិភោគតាមគ្នាដើរលេងតាមសប្បាយជួបពីខែជ័យយោក្នុងចំណោមជនដែលកំពុងត្រេកត្រអាលយ៉ាងនេះ អ្នកទាំងឡាយគ្មាននឹកគ្នាថានឹងមាននរណាធ្វើមុខជូរការទុកបានឡើយតែបើសម្លឹងគយគុណឲ្យមកចត់ទៅក៏នឹងឃើញកុមារម្នាក់ដែលមានរូបរាងដូចជាចៅចិនមានអាយុប្រហែល 18 ឆ្នាំមុខរាសម្បល់ជ្រះរាងមាំដោយប្រព្រឹត្តកីឡាហើយមានកម្ពស់យ៉ាងបង្គួរយុវជននោះអង្គុយសញ្ជប់ទឹកមុខស្ងប់ស្រពោននៅក្នុងយានតែម្នាក់ឯង ឯសក់សំពងដែលអណ្ដែតសំផុលទៅដោយល្បួនខ្យល់និងខោអាវសសកាត់តាមនិយមអឺរ៉ុបដែលមានប្រឡាក់ពីពេញសម្ដែងឲ្យឃើញថាអ្នកកំឡោះមានទុកជាទម្ងន់
ស្ថានីយ៍អូស្រឡៅក្មេងនោះក្រោកឈរឡើងហើយអើតាមបង្អួចមើលទៅខាងកើតក្នុងគ្រានេះអារម្មណ៍ផ្សេងៗក៏ស្ទុះមកបបោកអង្អែលប្រលឹងនីកំឡោះមានសភាពដូចជាវិយោរហិរហិយដែលតែងរំហើយរាត្រីនៃរដូវក្តៅអោវាស្រែនេះជួដងអូននេះអោត្រដោកវងគោក្របីដែលស៊ីស្មៅព្រាតនោះខ្លួនបានធ្លាប់ស្គាល់ធ្លាប់ប្រទះតែទោះឃើញយ៉ាងណាក៏ដោយខ្លួនមិនចេះចិនឆ្អន់សោះនៅមានសេចក្តីប្រតិបត្តិដោយមុតសម្លាញ់ចេញកុមារគិតក្នុងចិត្តថាអោពូនកំណើតអើយនៅកំបាំងតែដងអូពីសង្កាត់ប៉ុណ្ណោះក៏នឹងដល់ហើយរទេះភ្លើងបានចាប់បោទៀតពួកកូនសិស្សក៏បាននាំគ្នារៀបហឹបរៀបអីវ៉ាន់រស់នៅតែ15គីឡូទៀតនឹងដល់ផ្ទះហើយមានខ្លះដែលជាអ្នកផ្ចិតផ្ចង់ខាងរាងកាយបានចូលទៅក្នុងបន្ទប់ទឹកដើម្បីលាងមុខសັດសក់សម្រួលមួកលើក្បាលទាញខ្សែក្រវ៉ាត់ហើយដកអែនតាខ្មៅមកពាក់បុនធឿនគឺជានាមនៃកុមារដែលមានមុខក្រៀមក្រំដកសម្បត្តិរទេះភ្លើងមកកាន់នៅដៃហើយទាញវ៉ាលីស្បែកដែលសឹកដាច់ដោយធ្វើដំណើរញយញយមកដាក់ខាងខ្លួននៅពេលដែលបានជិតមកដល់ក្រុងជាទីស្នេហាបំផុតអ្នកដំណើរនេះក៏ហាក់ដូចជាលឺសូរបេះដូងខ្លួនយល់រត់តែញឹកញាប់ឡើងហត់ដំណាក់អូដំបងហើយឆ្លងស្ពានដែកផ្លូវរទេះភ្លើងកោងវៀងទៅខាងវាស្រែត្រូវខាងឆ្វេងនៃស្ទឹងសង្កែកុកក៏ត្រដាងជញ្ជាំងប្រភេទផ្ទះនិងរោងជំនាញផ្សេងៗនៃក្រុមរទេះភ្លើងល្បឿនយន្តថយថយស្ថានីយ៍មនុស្សខ្មៅមីនៅចាំទីនោះអ្នកដំណើរទាំងអស់គ្នាក្រោកស្រឈរមើលស្រាំងស្រែករថក៏ឈប់ទន្ទឹមនឹងស្ថានីយ៍ខ្លះស្រែកហៅខ្លះសើចខ្លះនិយាយកោកកាក់ខ្លះអ្នកដំណើរប្រជាជនគ្នាដើម្បីចុះពីលើយានប្រងព្រាតបុនធឿនទាញមួកសមកពាក់កញ្ឆក់វ៉ាលីរបស់ខ្លួនមកកាន់ចាប់ដៃលាពួកម៉ាក់ពីរបីនាក់ហើយក៏ញែកពពួកមនុស្សដើរតម្រង់ទៅអ្នកចាំទ្វារដល់ហើយក៏បង្ហាញសម្បត្តិខ្លួនឲ្យគេកត់សម្គាល់រួចក៏ឡើងជិះក្នុងរមាក់មួយទើបនិយាយប្រាប់អ្នកដែលធាក់ថាជូនខ្ញុំទៅកំពង់ព្រះថ្នល់ពីក្រុងបាត់ដំបងទៅភូមិកំពង់ព្រះជាផ្លូវអាណានិគមទី1គឺផ្លូវជាតិលេខ5ដែលជាគមនាគមន៍ឆ្ពោះទៅកាន់ក្រុងភ្នំពេញថ្នល់នេះចាក់ជោស្អាតរៀបធេងរមាក់ដែលបន្ទឿនជិះមិនយូរប៉ុន្មានក៏រត់ផុតគេហដ្ឋានអ្នកស្រុកក្រុងអស់មាគេនេះមិនសូវស្ងាត់ទេគេតែងជួបនឹងរទេះគោអ្នកថ្មើរជើងអ្នកជិះចក្រយានទៅមកតែដោយបន្ទឿនធ្លាប់ឮសូរសម្រែករទេះភ្លើងឬសំឡេងពូម៉ាក់ពីមុនមកថ្នល់នេះក៏ហាក់ដូចជាមានសភាពស្រងេះស្រងោចរត់តែធ្វើឲ្យអ្នកដំណើរយើងខ្លោចផ្សាក្នុងចិត្តក្រៃពេកទោះដែលក្រាបងំការដែលជិះរទេះភ្លើងឥឡូវក៏បែរទៅជាជោគជន់ដល់បំពង់កបុនធឿនលោកយកសមុទ្រដែលនាងសុភ័ណ្ឌជាប្អូនបង្កើតបានផ្ញើទៅឲ្យនៅថ្ងៃមុនដែលខ្លួនចេញពីក្រុងភ្នំពេញមកមើលឡើងសារជាថ្មីម្ដងទៀតសារនោះមានសេចក្តីថាអ្នកបងខ្ញុំមិនហ៊ានលាក់មិនប្រាប់អ្នកបងពីរឿងយើងមានគ្រោះថ្នាក់ទុកភ័យយូរទៅទេក្រែងបងនិន្ទាថាប្អូនស្នេហ៍ប្រហែលបងគង់បានជ្រាបតាមសម្បត្តិខ្ញុំពីថ្ងៃមុនមកស្រាប់ហើយថាលោកឪពុកយើងគាត់បានផ្ទុកស្រូវនិងទូកចាយមួយចំណុះ10,000ថង់ដើម្បីនឹងនាំចុះទៅក្រុងព្រៃនគរតាមផ្លូវទន្លេសាបខ្ញុំទើបបានដំណឹងច្បាស់ថាទូកស្រូវនោះឥឡូវត្រូវខ្ចប់ខ្ចុះបោកលិចកណ្ដាលទន្លេទៅហើយគេគ្មានសង្កឹមថានឹងស្រង់យកស្រូវបានវិញខ្លះទេមកតែខាធំហើយគ្រានេះបុនធឿនកាលបើនឹកឃើញសេចក្តីសម្បត្តិនេះហើយក៏សែនតក់ស្លុតក្នុងស្មារតីសេចក្តីបំណងដែលខ្លួនបានគិតទុកទាំងអំបាមានក៏រលាយដូចអំបិលត្រូវទឹកអោអញ្ញាយម្លេះសំនឹងត្រូវចាក់ចោលវិទ្យាល័យដើម្បីនឹងមកជួយកម្លាំងឪពុកម្ដាយវិញឪពុកម្ដាយបុនធឿនដែលមានធនធានបន្តិចបន្តួចបានខំត្រដេកត្រដរប្រមូលប្រាក់យកទៅទិញស្រូវដាក់ទូកទៅលក់ហើយថែមទាំងមានចងការប្រាក់គេខ្លះផងបើប្រសិនជាគាត់លក់ទ្រព្យរបស់ដីស្រែខ្លះទៅដើម្បីនឹងសងជំពាក់គេក៏មុខជាមិនសេះសល់ប្រមាណឡើយអោគំនិតដែលតែងធ្វើឲ្យស្រមៃឃើញខ្លួនទៅរៀនឯប្រទេសក្រៅឲ្យបានជ្រៅជ្រះអោពាក្យដែលសច្ចាថាប្រុងនឹងចិញ្ចឹមគូហ្វងសាឲ្យបានសុខសម្រានអោឪពុកម្ដាយអើយខ្ញុំសែនលំបាកអន្លង់វល់
ជ្រុងនេះស្វាយកង់រមោរត់កាត់ភូមិដែលរីនៅតាមថ្នល់ហើយដែលមាននាមជាប់ក្លិនដីក្រអូបឈ្ងុយបុនធឿនមិនបានគយគុណមើលសោះទេព្រោះចិត្តនៅចំពាក់ខ្វល់តែនឹងសក្តីតោងចាក់មួយមុខប៉ុណ្ណោះ